ទស្សនិកជនជាទីមេត្រីនៅថ្ងៃទី20ខែមករាឆ្នាំ2022ជាមួយនឹងប្រធានបទតើនរណាជាមូលហេតុនៃការរំលាយគណៈបកសង្គ្រោះជាតិលោកមុតចន្ទថាបានលើកឡើងតាមរយៈបណ្ដាញសង្គម Facebook ថាមូលហេតុនៃការរំលាយគណៈបកសង្គ្រោះជាតិគឺដោយសារតៃលោកសំរាំងស៊ីនិង Google លោកមត់ចន្ទថាមនុស្សជំននិតរបស់លោកកឹមសខាមបានលើកឡើងថាមូលហេតុឬក៏មូលដ្ឋានចម្បងនៃការរំលាយគណៈបកសង្គ្រោះជាតិកាលពីប្រមាណ5ឆ្នាំមុនគឺដោយសារតែលោកសំរែងស៊ីនឹងគូកន ជួយនឹងប្រធានបတ်តើនរណាជាមូលហេតុនៃការរំលាយគណៈបកសង្គ្រោះជាតិនៅថ្ងៃទី20ខែមករាឆ្នាំ2022លោកមុតចន្ទថាបានលើកឡើងតាមបណ្ដាញសង្គម Facebook យ៉ាងដូចនេះថាហេតុផលទី1រហូតមកទល់ពេលនេះរោងឡំអាត្រីតពីកញ្ញាឆ្នាំ2017ដល់ត្រឹមថ្ងៃទី20ខែមករាឆ្នាំ2022លោកកឹមសខានៅតែជាបុគ្គលពុំតាន់មានតោសស្ថិតនៅក្នុងឋានៈច្បាប់ជាជនជាប់ចោទនៅឡើយគាត់ មិនទាន់ខ្លៃជាបុគ្គលដែលត្រូវបានជំនុំជំរះទោសដោយមានសាត្រក្រុមឬក៏សាដកាស្ថាបពដែលហៅថាជាទណ្ឌិតនៅឡើយទេប្រសិនជាលោកកឹមសខាជាដើមហេតុឬក៏ជាមូលដ្ឋាននៃការរំលាយគណៈបកសង្គ្រោះជាតិដោយលោកសំរែងស៊ីបានលើកឡើងនោះលុះត្រាតែលោកកឹមសខាត្រូវបានតឡាកាជំនុំជំរះឲ្យមានទោសជាមុនសិន had phol ទី2ស umnom reung promatton roba lokkum sakha trou ban bombay chen chi <laughs> 2 neu mun pe dae chau krom seup angket banchoun da ka damnao srai teu chumnom chmreah ka pi khay makkarang chnam 2020 doy sumnom reung promatton muoy tiet kraom bot chaut doy khnea keu bot santetthep samrab lok som reang si nang ku kon muoy chumnuon tiet cheak sdaing ne thngai ti muoy khay minie chnam 2021 lok som reang si ruom chmuoy nang atayta anuprathean kanapak sangkrus cheat dae ត្រូវបានរំលាយដោយតុលាការចំនួន2អ្នកទៀតគឺលោកស្រីមូសុកហួតនិងលោកអេងឆៃអៀងត្រូវបានផ្ដន្ទាទោសនឹងដាក់ពន្ធនាគារ25ឆ្នាំពីបទរៀបចំផែនការបដូររំលំរដ្ឋាភិបាលរីឯមនុស្សចំនួន6អ្នកផ្សេងទៀតរួមមានលោកស្រីជូលងស៊ូមារ៉ាលោកហូវ៉ាន់លោកម៉ែនសុថាវរិនលោកណុតរំដួលលោកឡងរីនិងលោកអ៊ូច័ន្ទរិតឲ្យជាប់ពន្ធនាគាររយៈពេល20ឆ្នាំរៀងៗខ្លួនយោងតាមសំដីណែនាំពាក្យរបស់ក្រសួង យុតិធរលុកសោមរៀងស៊ីប្រជុំទៅនឹងសំណុំរឿងប្រមត្តនចំនួន14សំណុំរឿងដែលក្នុងនោះមាន6សំណុំរឿងត្រូវបានតុលាការកាត់ទោសរួចហើយតាមការដែលបានដឹងលុកសោមរៀងស៊ីកំពុងតែប្រជុំទៅពុនធនីការជាង42ឆ្នាំរួចទៅហើយដោយមិនទាន់កត់បញ្ចូលសំណុំរឿងប្រមត្តនចំនួន8ផ្សេងទៀតនៅឡើយទេជាសក្តីសនេឋានលោកមុតចន្ទថាបានគូបញ្ជាក់ថាមូលហេតុឬក៏មូលដ្ឋានចម្បងនៃការរំលាយគណៈបកសង្គ្រោះ ជាតិគឺផ្អែកទៅលើការកាត់ទោសលោកសំរៀងស៊ីនិងគូកនរបស់គាត់កន្លងមកលោកថាលោកសំរៀងស៊ីមានចរិត بية មឈាមព្រោះដាក់អ្នកដតីខណៈដែលខ្លួនគាត់ប្រើប្រាស់សេរីភាពនឹងការរត់កិច្ចខ្លួនដោយភាពកំសាញីរបស់ខ្លួនបន្តប្រព្រឹត្តបលល្មើសប្រឆាំងទៅនឹងច្បាប់កម្ពុជាដោយមិនហ៊ានចូលខ្លួនតតាំងដោយផ្ទាល់នៅក្នុងតុលាការអ្វីដែលលោកសំរៀងស៊ីចោទមកលើលោកកឹមសខាថាជាដើមចំនៃការរំលាយគណៈបកសង្គ្រោះជាតិគឺជា អភិព្ភតុជរិតដើម្បីបិទបាំងពីកំហុសនៃការទទួលខុសត្រូវរបស់ខ្លួនឯងតែប៉ុណ្ណោះសូមបញ្ជាក់ផងដែរថាគណៈបកសម្គ្រូជាតិត្រូវបានតម្លាងការកំពូលកាត់ទោសរំលាយកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017បន្ទាប់ពីបែកធ្លាយវីដេអូមួយដែលលោកកឹមសខានិយាយថាលោកអនុវត្តតាមការណែនាំពីបរទេសដើម្បីធ្វើការផ្លាស់ប្តូរប្រទេសកម្ពុជាដោយយកលំនាំតាមប្រទេសយូហ្គោស្លាវីនិងប្រទេសស៊ែប៊ីលោកកឹមសខាត្រូវបានតម្លាងតឡាកាចោតប្រក annt ពីបទសន្តិ ពីភិបជាមួយនឹងបរទេសចំណាយអតីតឋ្នាក់ដឹកនាំនៃអតីតគណៈបកសង្គ្រោះជាតិសរុបចំនួន118អ្នកដោយក្នុងនោះមានទាំងលោកកឹមសុខាផងដែរត្រូវបានតឡាការកម្ពុជាហាមឃាត់សິດធ្វើនយោបាយរយៈពេល5ឆ្នាំកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ